នៅក៏អត់មានអីអីទៀតដែរពួកខ្ញុំចង់បានដោះស្រាយដីពួកខ្ញុំចង់បានដីប្រើប្រាស់វិញក្រសួងដែនដីសន្យាថាផ្ដល់ដី3ហត្ថនិងសំណងប្រាក់ $2,500 ដុល្លារឲ្យពួកយើងតែមកដល់ពេលនេះកិច្ចវេះឆ្លើយឲ្យតែផុតពីមាត់អត់បានធ្វើតាមការសន្យារបស់គេទេពួកយើងរងភាពអយុត្តិធម៌ណាស់ពួកយើងនៅតែបន្តការទៀមទាននេះបើអត់មានដំណោះស្រាយពួកយើងសុខចិត្តងប់ពួកយើងអត់វិលទៅវិញទេ